ខ្ញុំប្របាទបង្ហោះមេពាក្យកម្ពុជាជាអក្សរកម្ពុជាបាទនិងបាទនិងបាទបាទអរគុណ562បាទបាទជារៀបរាប់បែកខាងក្រមនៃជំរងបរិថាបាទបំបាទទន្លេបាទសមុទ្របាទថ្នាក់ផ្ទះបាទផ្ទះបាទឆ្នាំងបាទដីប្រតិដៃឬជើងបាទដៃឬបាទជើងបាទ គូតឈើបាទរឹសដងបាទលោកអ្នក បាទដែលមានជម្រោពាក្យក៏បីអានគឺបាទនាមស័ព្ទសង្កត់បាលីបាទដាក់ភាជាអ្នកធ្វើដោយដែកឬដោយដីមានរាងជ្រោក្រឡូមសម្រាប់បព្វជិតពុទ្ធសាសនាប្រើការទទួលចង្ហាន់នៅក្នុងក៏មានបាទតែបាទដីបាទ ពាក្យទាំងនេះមាននៅច្រើនប៉ុន្តែខ្ញុំបានធ្វើដំឡងណាលោកអ្នក 563បាទអក្សរតូចក្នុងបាលីអានបាទវិញ្ញាណស័ព្ទសង្កត់បាលីជើងបាទជើងរោសនេះរាជស័ព្ទនៅលោកអ្នកជើងព្រះបាទចាឃ្លាឃ្លាសង្កាត់រោរបស់គេថាឬរោរបស់ការភ្លងគេថាបាទទី1បាទទី2មានសញ្ញានោះថាទេបាទឈ្មោះប្រាក់ឈ្មោះប្រាក់បុរាណតម្លៃ60សេនគេហៅថាប្រាក់បាទណាលោកអ្នក បាទបាទជានេះបាទសរស័ព្ទគឺអឺពាក្យសម្រាប់បុករស់ថ្លៃបាទគេថាតោកំខានបាទ ខ្ញុំព្រះបាទម្ចាស់ពុកពុកគឺបុរសឬក៏បរិបាស័ព្ទខ្ញុំខ្លួនខ្ញុំពាក្យសម្រាប់មន្ត្រីស័ក្តិតូចឬរាជប្រជានិយាយទៅរកសេនាបតី រដ្ឋមន្ត្រីសរសេរជាខ្ញុំប្របាទម្ចាស់ក៏មាន ខ្ញុំប្របាទពុកខ្ញុំខ្លួនខ្ញុំពាក្យសម្រាប់មន្ត្រីស័ក្តិធំតែមិនមែនសេនាបតីមិនមែនជារដ្ឋមន្ត្រីនិយាយទៅរកសេនាបតីឬមន្ត្រីស័ក្តិតូចឬរាជប្រជានិយាយទៅរកមន្ត្រីស័ក្តិធំក្រៅពីសេនាបតីសរសេរជាខ្ញុំប្របាទក៏មានថាខ្ញុំបាទពុកនេះគឺខ្ញុំខ្លួនខ្ញុំលាក់ពាក្យនេះមានដូចច្រើនទេប៉ុន្តែខ្ញុំសូមបន្តបាទ ប៉ុន្តែពាក្យថាខ្ញុំឬក៏ខ្ញុំខ្ញុំមិនមានទេលោកអ្នកគុំចាំបាទ